មកថតវីដេអូពីការផោព្រះការវិចិត្រនៅពេលដែលមកសាទីបាត់អឺតើពីមុនខ្ញុំធ្លាប់ជាយកកាត់ថតក្នុងផ្លាស្ទិកដែរប៉ុន្តែអត់បានច្រើនទេបានយ៉ាងច្រើនតែ 10% ទៅ 20% ប៉ុន្តែខ្ញុំបាន accept challenge មួយជាមួយទីរបស់ខ្ញុំក្នុង live forum challenge នេះគឺព្យាយាមកាត់ថយថង់ផ្លាស្ទិកកាន់តែច្រើនកាន់តែល្អអញ្ចឹងទៅចាប់តាំងពីពេលហ្នឹងមកដូចជារយៈពេល2ខែអញ្ចឹងខ្ញុំចាប់ដើមកាត់ថយថង់ផ្លាស្ទិកដែលខ្ញុំប្រើហ្នឹងពី 20% ដល់ទៅ 80% អញ្ចឹងឲ្យតែខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃឥឡូវនេះខ្ញុំសល់តែ 20% ហើយអីបានដែលខ្ញុំយកមកដាក់ការវិចិត្រដូចជាសាច់ខ្លែងហ្នឹងមានដូចជាអត់ដាក់តែសាច់ទីសាច់ច្រើនមុខចឹងទៅមានអាចមានអត់នៅទី1ទៅ2ចឹងហើយមានដូចជាគ្រឿងសមុទ្រដែលដៃតែងតែជាប្រចាំដែរហើយអឺហើយនេះសម្រាប់ដាក់សាច់ពេលដែលគេអោពេលដែលអ្នកលក់ខ្ចប់ឲ្យហើយទៅយកអាប់អាប់ហ្នឹងដាក់ចូលក្នុងថង់ហ្នឹងព្រោះឯថង់ហ្នឹងវាស្រួលលាងពេលដែលយើងប្រើប្រាស់ហើយចឹងប្រើវាបានឡើយហើយបន្លែខ្ញុំដាក់នៅក្នុងថង់គាត់ប្រហូតនេះអានេះខ្ញុំដាក់កន្លែងធ្វើចឹងមានញ៉ៃញ៉ៃតិចប៉ុន្តែអត់អីខ្ញុំធ្វើវារាល់ថ្ងៃដល់សមអីចឹងចង់ទៅទាំងអស់គ្នាតែមើលហើយធ្វើមិនខាតអូខេអូខេ អញ្ចឹងម៉ែ